ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមគាំទ្រទាំងស្រុងចំពោះសំណើឬគម្រោងនៃការសាងសង់សាលារៀនសម្រាប់កុមារនិងយុវជនពីព្រោះថានេះគឺជាការអភិវឌ្ឍធនធានមនុស្សដោយចាប់ផ្តើមពីការសិក្សារៀនសូត្រចំណេះដឹងតூទៅបន្ទាប់មកចំណេះចំណាញបច្ចេកទេសមុនចូលបម្រើការងារឲ្យក្រុមហ៊ុននាពេលអនាគតហើយប៉ះណាស់វាជាការអភិវឌ្ឍធនធានមនុស្សនៅក្នុងកន្លែងទីផងជឿវិងលើការធ្វើចំណាក់ស្រុក ដោយឡែកចំពោះការសាងសង់មណ្ឌលសុខភាពគឺជាកត្តាចាំបាច់ណាស់សម្រាប់បុគ្គលិកកម្មករដែលបម្រើការងារឲ្យក្រមហ៊ុនព្រោះថាសុខភាពរបស់ពួកគាត់ត្រូវបានធានាដើម្បីឲ្យការអភិវឌ្ឍដំណើរការទៅដោយរលូននិងដោយជោគជ័យឯកឧត្តមរដ្ឋមន្ត្រីវិញសុខុនមានប្រសាសន៍យ៉ាងដូចនេះនេះឱកាសជួបពិភាក្សាការងារជាមួយនាយកប្រតិបត្តិ SBK និងធូរៀងក្រចេះអភិវឌ្ឍកៅស៊ូនៅឯទីស្តីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅព្រឹកថ្ងៃទី23ខែកុម្ភៈឆ្នាំ2022នេះ តន្តឹមនឹងសំណើសាងសង់សាលារៀននៅមណ្ឌលសុខភាពនៅក្នុងមូលដ្ឋានរបស់ខ្លួនទៅក្រុមហ៊ុនចាំការកស៊ូទាំងពីរក៏បានស្នើឲ្យក្រសួងកសិកម្មជួយពនលឿនលើការពិនិតនិងវេតំឡៃលើឯកសារផែនការមីត្ថ្មីនិងជួយអន្តរាគមន៍និងຈັດវិធានការផ្លូវច្បាប់ជាបន្តបន្ទាន់ចំពោះសកម្មភាពតន្ត្រៀមជុលកាន់កាប់ដីសម្បទានដោយខុសច្បាប់ដែលក្រុមហ៊ុនទទួលបានពីរដ្ឋាភិបាលយកទៅអភិវឌ្ឍផងដែរ ឯកឧត្តមរដ្ឋមន្ត្រីវេងសុខុនបានបញ្ជាឲ្យលេខាធិការដ្ឋានសម្បត្តិន័យសេដ្ឋកិច្ចពិនិត្យនិងកែស្រួលបន្ថែមប្រសិនបើចាំបាច់រួចសហការអនុវត្តជាមួយក្រមហ៊ុនឲ្យបានតាន់ពេលវេលាចំពោះករណីទី2គឺការទន្ទ្រានចូលកាន់កាប់ដីសម្បត្តិន័យដោយខុសច្បាប់នោះ ឯកឧត្តមរដ្ឋមន្ត្រីបានស្នើឲ្យលេខាធិការដ្ឋានសហការជាមួយអាជ្ញាធរមូលដ្ឋានចោះធ្វើអន្តរាគមន៍ជាបន្ទាន់រួចរៀបការជួនក្រសួងដើម្បីពិនិត្យពិចារណានិងដាក់ចេញនូវវិធានការបន្ទោដើម្បីដោះស្រាយបញ្ហានេះជូនក្រុមហ៊ុនវានយោបាយឲ្យបានទាន់ពេលវិលៀននិងមានប្រសិទ្ធភាពពីខ្ញុំខុនសកៀង PNN ភ្នំពេញ